កាលពីថ្ងៃទី9ខែតុលាកន្លងទៅនេះសហរដ្ឋអាមេរិករួមជាមួយនឹងដៃគូរបស់ខ្លួនគឺបារាំងអាល្លឺម៉ង់អ៊ីតាលីនិងអង់គ្លេសបានចេញនូវសេចក្តីថ្លែងការណ៍រួមមួយនៅក្នុងការគាំទ្រដល់អ៊ីស្រាអែលក្នុងកិច្ចខិតខំប្រឹងប្រែងការពារខ្លួនហើយគេក៏អាចរំពឹងបានដែរលោកបណ្ឌិតថាអាមេរិកក៏អាចនឹងផ្គត់ផ្គង់ជួយដល់អ៊ីស្រាអែលនៅក្នុងការវាយប្រហារពីក្រុមហាម៉ាស់នេះដូចដឹងហើយតាំងពីដើមមកគឺសហរដ្ឋអាមេរិកនេះហើយដែលជាអ្នកគាំទ្រនិងផ្គត់ផ្គង់អំពីផ្នែកយោធានិងសិទ្ធិវត្តដល់អ៊ីស្រាអែលពាក់ព័ន្ធទៅនឹងចំណុចនេះបើតាមការយល់ឃើញរបស់លោកមន្តផ្ទាល់តានេះអាចជាការលូកដៃចូលរួមជាពីភាគីទី3ឬទេហើយតើវាអាចនឹងផ្ដល់នៅផលប្រយោជន៍អ្វីខ្លះទៅដល់ការប៉ះទង្គិចមួយនេះជាពិសេសគឺសន្តិសុខរួមនៅក្នុងតំបន់ផ្ទាល់តែម្ដងបាទបាទអរគុណភរិតមែនទែនទៅខ្ញុំឯកភាពដែលថាសហរដ្ឋអាមេរិកបារាំងអាល្លឺម៉ង់អ៊ីតាលីនិងអង់គ្លេសគឺគ្រប់គ្រងទៅលើអ៊ីស្រាអែលនៅក្នុងការប្រយុទ្ធប្រឆាំងជាមួយនឹងក្រុមហាម៉ាស់ប៉ាឡេស្ទីនដែលនេះត្រូវបានគេចាត់ទុកថាគឺជាអន្តរាគមន៍ពីភាគីទី3ហើយហើយយើងឃើញហើយថាបើទោះបីជាប្រទេសទាំងអស់ហ្នឹងគឺមិនចូលរួមដោយផ្ទាល់នៅក្នុងចំនួនក៏ប៉ុន្មានប៉ុន្តែប្រទេសទាំងអស់ហ្នឹងគឺកំពុងតែផ្ដល់នូវការគ្រប់គ្រងផ្នែកយោធាក៏ដូចជាការគ្រប់គ្រងការទូតទៅដល់ភាគីអ៊ីស្រាអែលតែម្ខាងដែលផលវិបាកនៃការអន្តរាគមន៍នេះគឺធ្វើឲ្យចំនួនកាន់តែរីកធំឡើងនិងឈានទៅដល់សង្គ្រាមកាន់តែធំនៅប្រចាំមុខពីហើយវាក៏អាចធ្វើឲ្យតំបន់ប្រចាំមុខពីខ្លះជាតំបន់អសេរភាពនិងបង្កើតជាកន្លែងប្រកាសពូជសម្រាប់ក្រុមជ្រុលនិយមស្តៀងគ្នាទៅលើក្រុមហាម៉ាស់ប៉ាឡេស្ទីនផងដែរមែនតើខ្ញុំក៏ចង់រំលឹកនៅផលវិបាកជាក់លាក់មួយចំនួនដែលចំនួនអាចមានចំពោះសន្តិសុខក្នុងតំបន់ដែលក្នុងនោះខ្ញុំលើកឡើងទី1គឺប៉ះសិនបើក្រុមហាម៉ាស់ប៉ាឡេស្ទីននៅតែបន្តបាញ់រកែទៅលើអ៊ីស្រាអែលហើយប៉ះសិនបើអ៊ីស្រាអែលនៅតែបន្តឆ្លើយតបជាមួយនឹងការវាយប្រហារតាមផ្លូវអាកាសទៅលើក្រុមហាម៉ាស់ប៉ាឡេស្ទីននោះចំនួននឹងអូសបន្លាយគ្មានទីបញ្ចប់ទេដែលនេះអាចនឹងបង្កឲ្យមានសង្គ្រាមកាន់តែទូលំទូលាយនៅប្រចាំមុខពីហើយប៉ះសិនជាការអូសបន្លាយសង្គ្រាមបែបនេះយូរយូរទៅអាចនឹងពាក់ព័ន្ធទៅដល់បណ្ដាប្រទេសផ្សេងទៀតដូចជាលីបង់សេរីនិងអ៊ីរ៉ង់ជាដើមទី2គឺចំនួនអាចធ្វើឲ្យតំបន់នៅអាចធ្វើឲ្យតំបន់ទាំងអស់នៅក្នុងប្រចាំមុខពីគឺមានអសេរភាពដែលអាចបង្កើតឱកាសសម្រាប់ក្រុមជ្រុលនិយមដើម្បីទទួលបានអំណាចនិងឥទ្ធិពលហើយវាបកទៅលើរដ្ឋាភិបាលស្របច្បាប់ផងដែរទី3គឺចំនួនអាចផ្ដល់នៅមូលដ្ឋានគំរូសម្រាប់ភាពជ្រុលនិយមដោយបង្កើនក្នុងការស្អប់និងការអន់ចិត្តរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនដែលនេះគឺអាចនាំឲ្យមានការកើតឡើងនៅអំពើហិង្សានិងភាវកម្មកាន់តែច្រើនឡើងច្រើនឡើងហើយគួរកត់សម្គាល់ដែរថាចំនួនរវាងអ៊ីស្រាអែលនិងក្រុមហាម៉ាស់គឺជាបញ្ហាមួយដ៏ស្មុគស្មាញបំផុតហើយមានប្រវត្តិយូរអង្វែងទៀតផងមិនមានដំណោះស្រាយងាយស្រួលសម្រាប់ចំនួននេះទេហើយការអន្តរាគមន៍ណាមួយពីភាគីទី3ក៏ទំនងជាពិបាកនឹងមានបញ្ហាប្រឈមច្រើនដែរហើយអាមេរិកនិងសម្ព័ន្ធមិត្តគួរតែពិចារណាឡើងវិញឲ្យបានម៉ត់ចត់អំពីផលវិបាកដែលអាចកើតមាននៃកិច្ចអន្តរាគមន៍របស់ពួកគេទៅក្នុងចំនួនរវាងបណ្ដាប្រទេសនៅក្នុងតំបន់ប្រចាំមុខពីហើយពួកគេក៏គួរតែធ្វើការបង្កើននៅដំណោះស្រាយរយៈពេលវែងចំពោះបណ្ដាចំនួននានាដែលដើម្បីដោះស្រាយនៅបញ្ហាក៏ដូចជាឫសគល់នៃអំពើហិង្សាដែលកើតឡើងនៅប្រចាំមុខពីផងដែរបានលោកមន្តតើប្រសិនបើការវាយប្រហារមួយនេះវានៅតែបន្តក្នុងភាពតានតឹងរយៈពេលតាមរយៈការប្រើប្រាស់អាវុធនិងការប្លង់គ្រាប់តកែបែបនេះតើវាអាចនឹងផ្ដល់នៅផលប៉ះពាល់ដល់សន្តិសុខមនុស្សជាតិកម្រិតណាហើយអ្វីទៅដែលលោកបណ្ឌិតគិតថាគួរតែជាយន្តការចំពោះមុខនិងជាអាទិភាពចម្បងនៅក្នុងពេលនេះដើម្បីជាការទប់ស្កាត់និងជាការបញ្ឈប់ការវាយប្រហារមួយនេះបាទបាទអរគុណបរិទ្ធចំពោះបញ្ហាមួយនេះខ្ញុំក៏ចង់លើកឡើងផងដែរថាប្រសិនបើការវាយប្រហាររបស់អ៊ីស្រាអែលនិងក្រុមហាម៉ាស់នៅតែបន្តនៅក្នុងភាពតានតឹងតាមរយៈការប្រើប្រាស់អាវុធនិងគ្រាប់រ៉ុកកែតបែបនេះគឺវាអាចនឹងផ្ដល់ផលប៉ះពាល់ធ្ងន់ធ្ងរដល់សន្តិសុខរបស់មនុស្សជាតិតាមរយៈទី1គឺការបាត់បង់ជីវិតពួកយើងដឹងហើយថាចំនួនបានឆក់យកជីវិតមនុស្សរាប់ពាន់នាក់រួចមកហើយរួមទាំងជនស៊ីវិលជាច្រើននាក់ផងដែរហើយបើចំនួននេះនៅតែបន្តទៀតអ្នកស្លាប់ក៏កាន់តែកើនឡើងថែមទៀតផងទី2គឺពាក់ព័ន្ធជាមួយនឹងការរងរបួសចំនួននេះយើងឃើញហើយថាបានធ្វើឲ្យមនុស្សរាប់ពាន់នាក់រងរបួសណាដែលភាគច្រើនមានភាពពិការអស់មួយជីវិតក៏មានដែរហើយទី3គឺការផ្លាស់ប្ដូរលំនៅឋានចំនួនមែនតើគឺធ្វើឲ្យមនុស្សរាប់សែនអ្នកបានផ្លាស់ទីចេញពីលំនៅឋានរបស់ពួកគេបើសិនបើចំនួននៅតែបន្តមនុស្សជាច្រើនក៏ត្រូវតែផ្លាស់ទីលំនៅកាន់តែច្រើនផងដែរទី4គឺរបួសផ្លូវចិត្តចំនួនគឺកំពុងតែមានបញ្ហាប៉ះពាល់ទៅដល់ផ្លូវចិត្តប្រជាជននៅតំបន់កាហ្សាក៏ដូចជាអ៊ីស្រាអែលផងដែរហើយមនុស្សជាច្រើនអ្នកកំពុងមានបញ្ហាធ្លាក់ទឹកចិត្តក៏ដូចជា stress ក្រោយពីការប៉ះពាល់ការប៉ះទង្គិចនៅផ្លូវចិត្តរបស់ខ្លួនបន្ទាប់ពីការបាត់បង់នៅមនុស្សជាទីស្រឡាញ់របស់ខ្លួនក៏ដូចជាក្រុមគ្រួសាររបស់ខ្លួនផងដែរហើយទី5គឺពាក់ព័ន្ធជាមួយនឹងលទ្ធភាពនៅក្នុងការទទួលសេវាសំខាន់ផ្សេងៗមែនតើយើងឃើញហើយថាចំនួនគឺកំពុងតែរំខានដល់ការទទួលបានសេវាសំខាន់ផ្សេងៗដូចជាអាហារទឹកការថែទាំសុខភាពនិងការអប់រំជាដើមដែលនេះគឺប៉ះពាល់ក៏ដូចជាមានឥទ្ធិពលខ្លាំងមែនតើចំពោះជីវិតប្រជាជនសាមញ្ញហើយយន្តការបច្ចុប្បន្ននិងអាទិភាពនៅក្នុងការទប់ស្កាត់ក៏ដូចជាប្រឈប់នឹងការវាយប្រហារនេះគឺគួរតែសម្រេចឲ្យបាននៅបត់ឈប់បាញ់មួយសិនដែលនេះគឺធ្វើឡើងគួរតែតាមរយៈការទូតក៏ដូចជាតាមរយៈការដាក់សម្ពាធអន្តរជាតិទៅលើភាគីទាំងពីរនៅពេលដែលមែនតើនៅពេលដែលមានបត់ឈប់បាញ់រវាងភា
ភាគីទាំងពីរនោះគឺភាគីនានាអាចចាប់ផ្ដើមដោះស្រាយអំពីមូលហេតុនៃចំនួនថាតើចំនួនកើតឡើងពីមូលហេតុអីទៅស្វែងរកអំពីមូលហេតុចម្បងដែលនាំឲ្យមានចំនួននេះកើតឡើងដែលអាចអនុវត្ត ទប់ស្កាត់និងបញ្ឈប់ការវាយប្រហារនេះបាទដែលក្នុងនោះខ្ញុមានប្រមាណចំណុចដែរដែលពាក់ព័ន្ធជាមួយនឹងយន្តការក៏ដូចជាអតិភិបនៅក្នុងការទប់ស្កាត់ការវាយប្រហារនេះទី1គឺការបង្កើតនៅបទច្បាប់ដែលក្នុងនោះសហគមន៍អន្តរជាតិគួរតែដាក់សម្ពាធទៅលើភាគីទាំងពីរណាឲ្យយល់ព្រមទៅលើបទច្បាប់ដែលនេះគឺត្រូវធ្វើឡើងតាមការទូតក៏ដូចជាការគម្រាមកំហែងការដាក់ទណ្ឌកម្មអន្តរជាតិជាដើមហើយទី2គឺដោះស្រាយមូលហេតុដែលជាមូលដ្ឋាននៃ